bà chụp rệp xua bà được xuất đây thì can bọc mà bọc vào nia bà xong mà có một can cao lên đồng rối nó không can thì pram khai là pi năm thì bọc phải pram to một nơi cao lên đồng rối ngày thăm mấy bà đôi tàu đòn tay bà cứ dừng tầm mới cái điểm tím to nó đồng rối ngày trang sân bà dừng chọn đang thả lệ nè là cháu được còn mình cháu lớn là bọc mà phong bà to hai khăn lớn cái chơi lên đồng rối bà mình càng ngày tị buôn bà mà sao mình năng bà trang bọc vào dạng ảnh mà bán to hai tập bọc mà có cho bà ví dụ bàในขนมวิดีโอบอมเป็นให้คอมเพลตการช่วยๆมาได้บางฉลาดฉลาดห้องต่อยติดเต็มต้นมองบุญก่อนนี้บาชาบาได้ดำเนินไงทำไมต่อมองบุญยังขึ้นท่าบาคือยังมันหลักสบายที่ผมมาคนคือยังบางโจจอมที่บาคือมีน้อยคือมีเล่ดับผมบุญมีมาดับผมไปหนังปีปอผมมาคนนี้แบบให้มาเราจัดปรำไปมาเราแปดปรำคนพวกมาเพราะว่าแบบเราจัดปรำคนนั้นนะแบบอะไรนั่นคือยังบางโจเต้ให้ใบแฮผมบุญไปมาใบแฮมไว้แบบคือบางหลักสบายได้บางบุญนั่นนะต่อเลยจะเมื่อมองผมบุญต่อขึ้นเนี่ยต่อให้เคยทำมองผมบุญนั่นคือยังบางโจจนวนมาครอบได้บางสำหรับเลยโตเยอะเรายังมันโจเราผมบุญมาครอบได้ประมาณพอมามีโจชราเตบให้มีเล็งจุดผมบุญเป็นตลับของปอดบางโจตรังเด็กบ้างហើយអុកតុងគឺយើងបានចូលអុកតុង30ប៉ោះដែរបាទគេមានលេខ34មក30ប៉ុន្តែយើងចូលបានអុកតុង30ប៉ោះហើយនឹង19ប៉ោះដែរបាទគឺយើងអត់សូវបានចូលច្រើនទេបាទដល់ហើយធម្មតាទេពុកម៉ែបងបាទតម្រុយយើងមកគឺមានចូលគឺមានអត់ចឹងហើយបាទមិនគឺជាតម្រុយបាទមានតែលេខតម្រុយទេបើថាលេខច្បាស់100%គឺមានទេបាទអាចទៅរកគ្រូបោកបានណាតោះឥឡូវបាទមកទៅយកលេខបាទនៅតម្រុយថ្ងៃថ្មីនេះបាទសូមចិត្តពុកម៉ែពួកយើងបាទកុំភ្លេចបាទធ្វើការជួយឲ្យម្ដាយបានច្រើនផងពុកម៉ែបងប្អូនគ្នាបាទការជួយឲ្យម្ដាយបានច្រើនទាំងអស់គ្នាផងតោះឥឡូវទៅយកនៅលេខតម្រុយស្រង់មកទី5ទាំងអស់គ្នាឥឡូវមានសុំបិទលេខចាស់ដាក់ថ្ងៃថ្មីសិនណាតោះតើคนច្រើនប្រហែលបងបានចូលយកក្នុងការហើយបាទឥឡូវមានលេខតយើងគឺមាន4គ្រាប់បាទ23បាទ68អ៊ំពុំមានយើងអាចមកខាងលើនឹងបានបាទគឺមានតែ4គ្រាប់ទេអញ្ចឹងបើសិនជាមានពុកម៉ែពួកយើងឆ្លាញ់គេអាចយកទៅលេខបានពុកម៉ែបងអត់ឆ្លាញ់តោះនៅហ្នឹងបាទតើមានឆ្លាញ់ឯងក៏បានដែរបាទអីទេតោះឥឡូវលេខធំយើងបាទលេខធំយើងគឺមានចំនួន2គ្រាប់បាទ268និង761បាទអញ្ចឹងបើសិនពុកម៉ែពួកយើងឆ្លាញ់បាទគេអាចយកទៅកូនលេខបានលេខធំគឺយើងលេខកូនពុកម៉ែបងតែពីនេះយើងបាច់កូនក៏បានដែរណាបាទតោះឥឡូវយើងទៅយកជាមួយនឹងអុកខ្ទង់បាទអុកខ្ទង់គឺមានលេខអុកខ្ទង់7ក៏ជាអុកខ្ទង់30បាទអញ្ចឹងបើសិនពុកម៉ែពួកយើងទៅចង់អុកខ្ទង់ដែរគេអាចអុកបានពុកម៉ែបងបាទជន់point ហេងស្នាមល្អតោះហើយតម្រុយយើងទី5ហ្នឹងគឺមានអីច្រើនដូចគ្នាបាទគឺមានតែប៉ុណ្្នឹងទេបាទអញ្ចឹងបើសិនជាមានពុកម៉ែពួកយើងស្រឡាញ់បាទគេអាចយកទៅលេងបានអរគុណច្រើនជម្រាបលាពុកម៉ែពួកគ្នាបាទវត្តត្រឡប់ជួបគ្នាក្នុងវីដេអូក្រោយៗទៀត